អាជ្ញាធរនៅក្នុងខេត្តកំពង់ឆ្នាំងបានធ្វើការចាប់បាទនៅចាប់អរិបអស់បាននៅថ្នាំញៀន71គីឡូក្រាមសមត្ថកិច្ចបានឲ្យដឹងថាយ៉ាងហោចណាស់មនុស្ស3នាក់នឹងថ្នាំញៀន71គីឡូក្រាមគឺត្រូវបានអរិបអស់និងចាប់បានបើកាលពីចុងសប្តាហ៍កន្លងទៅដោយការអរិបអស់នេះធ្វើឡើងគ្រាដែលកំពុងតែមានការធ្វើចរាចរឆ្លងកាត់ខេត្តមកដល់ចំណុចភូមិអង្គឃុំពពេស្រុកបរិបូរនៃខេត្តកំពង់ឆ្នាំងលោកជុនថារិតដែលជាស្នងការរងទទួលបន្ទុកបង្ក្រាបបទល្មើសនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងបានថ្លែងឲ្យដឹងថានេះគឺជាលើកទី1ហើយដែលសមត្ថកិច្ចខេត្តកំពង់ឆ្នាំងឃាត់ចាប់បានគ្រឿងញៀននៅក្នុងទ្រង់ទ្រាយធំដូច្នេះលោកថាជនសង្ស័យគឺមានគ្នា3នាក់មានឈ្មោះសំសារឿនអាយុ59ឆ្នាំឈ្មោះយួនមុំអាយុ36ឆ្នាំជាប្រពន្ធមានទីលំនៅនៅសង្កាត់ទួលសង្កែខណ្ឌរិស័យកែវរាជធានីភ្នំពេញបាទទាំងប្តីទាំងប្រពន្ធតែម្ដងបាទហើយទី3មានឈ្មោះមីរ៉ែមអាយុ45ឆ្នាំមានទីលំនៅនៅភូមិកណ្ដាលឃុំពៀនរោងស្រុកស្វាយអន្តរខេត្តព្រៃវែងពួកគេបានប្រើប្រាស់រជនមាតុរីពណ៌សពាក់ស្លាកលេខព្រំពេញ 2D1371 ធ្វើដំណើរចេញពីខេត្តបាត់ដំបងក្នុងគោលដៅទៅកាន់រាជធានីព្រំពេញក៏ប៉ុន្តែទៅដល់ចំណុចខាងលើក៏ត្រូវបានសមត្ថកិច្ចឃាត់និងឆែករកឃើញថ្នាំញៀនប្រភេទមេតាមហ្វេតាមីនឬយើងហៅថាយ៉ាម៉ាបាទចំនួន1កញ្ចប់យ៉ាងធំស្មើនឹង10,100គ្រាប់ឬក៏ស្មើនឹង0ក្រាសញ្ញា938ក្រាគីឡូក្រាមមានថា71គីឡូក្រាមបាទនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានសារភាពថាពួកខ្លួនគ្រាន់តែជាអ្នករកស៊ីឈ្នួលអ្នកស៊ីឈ្នួលយករបស់គេយករបស់ឲ្យគេបាទក្នុងតម្លៃ6000បាតប្រាក់ថៃតែប៉ុណ្ណោះជនសង្ស័យទាំង3នាក់រួមទាំងវត្ថុតាងត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងនិងក្រុមបញ្ជូនទៅកាន់តុលាការចាត់ការតាមច្បាប់នៅថ្ងៃទី5ខែតុលានេះហើយ